ខ្ញុំគាំទ្រសំណេរមួយចំនួនក្នុងក្រុមសាមួយចំនួនខ្ញុំគាំទ្រសំណេរហ្នឹងឆ្លើយតបទៅកណិការបានស្រួលគឺថាគុំសុកដាក់ម៉ានេះនឹងដូចថាចំហ្មងណាខ្ញុំឡាយ2ម៉ោងណាប៉ុន្តែវាចំខ្លះវាមិនចំខ្លះវានិយាយទៅវាមិនដូចតសេវាគិតមានអីចឹងណាហ្នឹងហើយហ្នឹងហើយប៉ះតែគាំទ្រណាគាំទ្រមែនគាំទ្រដោយសារសត្រូវរួមទេណាកណិការមែនសត្រូវខ្ញុំទេអត់មែនទេអានេះវាជាក់ហ្នឹងហើយហើយឃើញជឹមសុផាតហ្នឹងក៏គេឆ្លើយតបទៅដែរប៉ុន្តែជឹមសុផាតគាត់ឆ្លើយតបមិនសូវមានអត្តន័យខ្លឹមសារអីប៉ុន្មានទេគាត់ឆ្លើយតបតាមធម្មតាទេបាទអញ្ចឹងខ្ញុំបែកនេះទេអញ្ចឹង3នាក់ដែលគេចោតប្រកាន់ហ្នឹងមានការឆ្លើយតបទៅហើយអញ្ចឹងយើងរង់ចាំមើលតើគេធ្វើវីដេអូអីទៀតតែប៉ុណ្ណោះឯងបាទនេះគឺជាសេចក្តីផ្ដើមនិយាយលេងមុននឹងចូលដល់ប្រធានបទឥឡូវមកបានអីយ៉ាបាទឥឡូវចិត្តកន្លះម៉ោងហើយណាបងប្អូនណាណាគឺខ្ញុំសេចក្តីផ្ដើមរបស់ខ្ញុំគឺអស់កន្លះម៉ោងហើយឥឡូវចូលដល់ប្រធានបទដែលខ្ញុំចង់និយាយវិញបាទប្រធានបទដែលខ្ញុំចង់និយាយបាទបាទអរគុណបងសុចិន្តាហេងបងអ្នកប្រធមតូចណាហ្នឹងហើយហើយជានេះជ័យយោសន្តិភាពម៉ែវាហ្នឹងហើយអានឹងណាគេមិនដែលប្រឆាំងជាមួយសន្តិភាពទេបាទអាណាប្រឆាំងជាមួយសន្តិភាពអានឹងថាស្រែងចេះទៅជ័យយោសង្គ្រាមម៉ែវាទៅបង្ការសង្គ្រាមម៉ែវាទៅណាចុះនេះចុះនេះឯងកុំជ្រុលនិយមពេកអូខេហ្នឹងហើយពាក្យសន្តិភាពហ្នឹងពិភពលោកគេកំពុងតែត្រូវការចាំខ្ញុំបញ្ជុលអូខេចាំខ្ញុំបញ្ជុលឲ្យយល់ឥឡូវនេះជនណាដែលប្រឆាំងជាមួយនឹងសន្តិភាពគឺជាយើងអាចនិយាយបានថាជាជនដែលចង់បង្កសង្គ្រាមអញ្ចឹងណាយើងទៅធ្វើបាតកម្មប្រឆាំងជាមួយនឹងពាក្យសន្តិភាពហ្នឹងវាខុសហើយនៅក្នុងសហរដ្ឋអាមេរិកក៏គេត្រូវការសន្តិភាពពិភពលោកគេត្រូវការសន្តិភាពណាមិនមែនពាក្យសន្តិភាពហ្នឹងសម្រាប់តែកម្ពុជាទេបើស្រែកនៅក្នុងប្រទេសកម្ពុជាអាហ្នឹងគឺមួយផ្សេងស្រែកនៅស្រុកអាមេរិកនេះគឺមួយផ្សេងទៀតចង់ទៅបាតកម្មប្រឆាំងជាមួយគេតវ៉ានៅក្នុងនេះមើលបងគេដាក់មកវិញហ្នឹងបងមកឯងចាត់បាយថាពួកហ្នឹងពួកបង្កសង្គ្រាមឡើងសាកមើលទៅជួបតំណាងរាស្ត្រទៅជួបនៅក្នុងនេះអីយកតែគេទៅតវ៉ាគេដាក់តមួយម៉ាត់អាអ្នកប្រឆាំងនឹងពាក្យសន្តិភាពហ្នឹងអាហ្នឹងឈួតបាត់អញ្ចឹងហើយបានតែប្រធានបទហ្នឹងប្រធានបទទី2អូខេប្រធានបទទី2អញ្ចឹងខ្ញុំនិយាយអំពីរឿងសុខកំសែងវិញណាចុះនេះឯងកុំដើរតាមរីគាដល់ថ្នាក់ឈួតចុះនេះណាខ្ញុំស្គាល់ចុះនេះឯងច្បាស់ខ្ញុំស្គាល់រីគាច្បាស់អូខេហើយខ្ញុំនិយាយនេះមិនមែនកាន់ជើងអ្នកណាទេខ្ញុំគ្រាន់តែចង់បញ្ជាក់ថាយើងកុំដល់ថ្នាក់ជ្រុលពេកកាលណាយើងទៅធ្វើរឿងដែលវាជ្រុលពេកយើងហ្នឹងវាដល់ដំណាក់កាលយើងចាញ់កលគេអាហ្នឹងគេនាំយើងចាញ់កលគេណាអាធ្វើអញ្ចឹងអញ្ចឹងគេនាំយើងចាញ់កលគេអត់បាននេះកុំដើរតាមគេទាំងប្រភ្លឺទាំងអត់មានខួរគិតខ្លួនឯងណាអាហ្នឹងអញ្ចឹងឥឡូវខ្ញុំនិយាយពីប្រធានបទទី1ពាក់ព័ន្ធជាមួយនឹងសុខកំសែងខ្ញុំបានឃើញការបង្ហោះនេះខ្ញុំមាន screen shot របស់គាត់ទុកសុខកំសែងគឺជាប្រធានគណៈបកហើយគឺជាអនុប្រធានគណៈបកណែគាត់ផុសតាំងពីថ្ងៃទី3ហ្នឹងថ្ងៃទី3មិនមែនផុសមិនសាមញ្ញទេផុសថ្ងៃទី3អេប្រូលខែមេសាទី3វេលាម៉ោង 11:30 ព្រឹកដែលគាត់បានផុសហ្នឹងណាដែលគាត់បានផុសហ្នឹងអាចនឹងផុសមុននឹងតិចតួចណាគាត់ប្រសែងគេគាត់តែសេហើយគាត់ដាក់រូប logo គណៈបកភ្លើងទៀនបង្ហោះនៅភ្ជាប់ជាមួយនឹងសំណេររបស់គាត់ហ្នឹងណាគាត់តែសេអញ្ចេះប្រធាននិងអគ្គលេខាធិការគណៈបកភ្លើងទៀនបានបញ្ជាឲ្យដកតួនាទីសមាជិកក្រុមប្រឹក្សាឃុំសង្កាត់តាមខេត្តមួយចំនួនដែលសង្ស័យថាមិនបានបោះឆ្នោតឲ្យគណៈបកឆន្ទៈដោយយកហេតុផលសកម្មជនផ្ទុយពីផលប្រយោជន៍គណៈបកចុះសមាជិកព្រឹទ្ធសភា3នាក់ដែលបោះឆ្នោតឲ្យគេដោយចេញមុខតើជាសកម្មភាពបំរើឲ្យផលប្រយោជន៍គណៈបកភ្លើងទៀនឬតើអ្វីទៅជាផលប្រយោជន៍ពិតប្រាកដរបស់គណៈបកភ្លើងទៀនណាសុខកំសែងអតីតអ្នកគ្រប់គ្រងអតីតសកម្មជនគណៈបកសង្គ្រោះជាតិឥឡូវនេះសុខកំសែងគាត់ជាអនុប្រធានគណៈបកកម្លាំងជាតិ
ណាជាអនុប្រធានគណៈបកកម្មាជាតិប៉ុន្តែពេលដែលគាត់សរសេរគាត់ទៅសេវៃបហាថ្នាក់ដឹកនាំគណៈបកភ្លើងទៀនអគ្គលេខាធិការគណៈបកភ្លើងទៀនគាត់យករូបនិមិត្តសញ្ញាគណៈបកភ្លើងទៀននឹងយកមកផុសជាមួយដើម្បីឲ្យមានការយល់ច្រឡំដើម្បីឲ្យមានការយល់ច្រឡំដើម្បីឲ្យក្រុមប្រឹក្សាឃុំសង្កាត់ដែលជាប់ឆ្នោតតាមរយៈគណៈបកភ្លើងទៀននឹងស្អប់ខ្ពើមមេដឹកនាំរបស់ខ្លួនមេដឹកនាំរបស់ខ្លួនតែហេតុផលពិតសុខកំសែងអត់បានយកមកនិយាយទេទី1ទី2សុខកំសែងផ្ទាល់ខ្លួនឯងមានបកនយោបាយខ្លួនឯងមានកដាក់បកនយោបាយខ្លួនឯងមួយសម្រាប់ធ្វើរឿងអីសុខកំសែងទៅនិយាយពីរឿងបកគេអានឹងមានន័យថាម៉េចមានន័យថាយើងពិនិត្យឡើងវិញនៅច្បាប់ស្ដីពីគណៈបកនយោបាយលូកលាន់កិច្ចការងារផ្ទៃក្នុងគណៈបកគេហើយអាការលូកលាន់ផ្ទៃក្នុងកិច្ចការងារបករបស់គេហ្នឹងណាគឺជាកំហុសមួយរបស់សុខកំសែងហ่าណាអានឹងយើងនិយាយតាមច្បាប់ស្ដីពីគណៈបកនយោបាយយើងមានបកយើងគេមានបកគេគេអនុវត្តទៅតាមណែភាពជាក់ស្ដែងនៃគណៈបកគេដែលគេបានកំពុងធ្វើសប្តាហ៍នេះថាតើអង្គបោះឆ្នោតនឹងអ្នកណាក្បត់ឆន្ទៈអ្នកណាមិនក្បត់ឆន្ទៈអ្នកណាយ៉ាងម៉េចអ្នកណាគេដកយ៉ាងម៉េចអីយ៉ាងម៉េចអានឹងប៉ះគេគេអ្នកធ្វើតើសួរថាហេតុអីបានជាសុខកំសែងនឹងយករូបយកនិមិត្តសញ្ញាគណៈបកភ្លើងទៀននឹងសញ្ញារបស់គណៈបកភ្លើងទៀននឹងមកផុសជាមួយនឹងសង្ហេរបស់គាត់គឺគាត់ធ្វើឲ្យមានការយល់ច្រឡំនឹងហើយដែលយើងហៅថាពួកដែលបង្កើតdisinformation គេហៅថាពួកបង្កើតព័ត៌មានមិនពិតហើយអាការដែលបង្កើតព័ត៌មានមិនពិតហ្នឹងបងប្អូនណាខ្ញុំនិយាយរឿងពិភពលោកគេដាក់ការព្រួយបារម្ភជាពិសេសសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកថ្មីថ្មីនេះលោកโจ Biden គាត់អញ្ជើញទៅអឺរ៉ុបលោកโจ Biden គាត់ទៅអឺរ៉ុបណាគេបានជជែកថ្នាក់ដឹកនាំកម្ពុជានៅអឺរ៉ុបជាមួយនឹងសហរដ្ឋអាមេរិកជជែកគ្នាអំពីការបង្កើតព័ត៌មានคล้ายๆនិងការព័ត៌មានដែលធ្វើឲ្យមានការផ្អល់ច្រឡំតាការដែលបង្កើតព័ត៌មានធ្វើឲ្យមានការផ្អល់ច្រឡំហ្នឹងរបៀបម៉េចហើយអ្វីដែលអាមេរិកខ្លាចបំផុតមុនបោះឆ្នោតនិងពួកអឺរ៉ុបខ្លាចបំផុតគឺព័ត៌មានคล้ายๆឬក៏អាចហៅ disinformation from China from Russia from Russiaគេខ្លាចបំផុតពីព្រោះជាហាវាបង្កើតព័ត៌មានផ្សេងៗហ្នឹងណាវាដើរស្របជាមួយយើងវាដើរស្របជាមួយនឹងអាព័ត៌មានពិតវាកលៃតែបន្តិចវាកលៃតែបន្តិចឧបមាថាព័ត៌មានសហរដ្ឋអាមេរិកគេនិយាយអំពីរឿងវិបត្តិសេដ្ឋកិច្ចនៅអាមេរិកអញ្ចឹងណាថាកម្រិតនៃវិបត្តិសេដ្ឋកិច្ចនៅអាមេរិកហ្នឹងវាមានកម្រិតប៉ុណ្ណេះប៉ុណ្ណេះអាព័ត៌មានតែគេវាយប្រហារប្រព័ន្ធផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋអាមេរិកមានការយល់ច្រឡំណាគេយកអានិមិត្តសញ្ញាគេយកស្អីហ្នឹងគេពាក្យហ្នឹងដែរប៉ុន្តែគេអត់ដាក់អតិន្ន័យគេអត់ដាក់អតិន្ន័យដោយតែអាមេរិកបានលើកឡើងទេពាក្យពេចគេដាក់អញ្ចឹងទាំងអស់ប៉ុន្តែតិន្ន័យដែលថាអាមេរិកនៅសល់ប្រមាណភាគរយគេអត់យកគេយកតិន្ន័យដែលធ្វើឲ្យមានការយល់ច្រឡំពីអតិន្ន័យពិតរបស់នេះហ្នឹងដើម្បីយកមកផ្សព្វផ្សាយបកកើត logo មានអាប្រើ Facebook អាប្រើបណ្ដាញអាប្រើ Telegram អាប្រើ TikTok អាប្រើអីនោះគឺគេធ្វើឲ្យស្រដៀងគ្នាបន្ទាប់មកគេផ្សាយចេញនៅពេលដែលផ្សាយចេញអាព័ត៌មានមិនពិតឯងយើងត្រូវដឹងថាអាវ័យក៏ដោយឲ្យតែព័ត៌មានមិនពិតគឺមនុស្សទទួលបានលឿនជាងគេទាំងអស់ព័ត៌មានមិនពិតគឺមនុស្សទទួលបានលឿននិងចែកចាយច្រើនជាងគេបំផុតអានឹងហើយគឺជា disinformationដែលពិភពលោកគេដាក់ការព្រួយបារម្ភហើយនៅស្រុកខ្មែរយើងរងថ្ងៃប្រជាពលរដ្ឋខ្មែរដែលចូលរួមផ្នែកនយោបាយរងថ្ងៃនិងយុវជនមួយចំនួនអ្នកប្រជាធិបតេយ្យមួយចំនួនសិតតែទទួលបាននៅអាខួរក្បាល disinformation ហ្នឹងឯងខួរក្បាលហ្នឹងឯងអញ្ចឹងហើយបានជាខ្ញុំចង់បញ្ជាក់ថាហេតុអីបានជារបៀបនៃពួកដែលគេបង្កើតព័ត៌មានមិនពិតហ្នឹងគេធ្វើយ៉ាងអញ្ចឹងដើម្បីឲ្យកម្លាំងភ្លើងទៀនមានការយល់ច្រឡំបើសុខកំសែងគាត់ទៅសេពីរឿងភ្លើងទៀនអញ្ចឹងគាត់ដាក់និមិត្តសញ្ញាគណៈបកភ្លើងទៀនអញ្ចឹងពេលដែលគាត់ទៅសេអញ្ចឹងហើយគាត់ដាក់និមិត្តសញ្ញាគណៈបកភ្លើងទៀនវាធ្វើឲ្យមនុស្សមានការយល់ច្រឡំថាសុខកំសែងនេះគឺជាមនុស្សរបស់ភ្លើងទៀន
Thôi ở nhà mơ thả lục sọc cầm xây nâng cứ có chi mà nữ cái nạ bạc lương tiền. Nạ khá kia đâm ra sọc cầm xây nâng chia cầm lăng chia chia sẻ thế. Mà ba ông giờ văn đi đua thở ưng dương thở bà chát bà dây. Thở bà chát bà dây cho mẹ tên. Bông ôn nơi khăn sọc á, dương thở đó. À nâng chi út cho ho mùi. Bông ôn vô cho làm thẳng sọc cầm xây nâng cứ chi mà nữ cái nạ bạc lương tiền tại. Khi mình ban được khơi thả sọc cầm xây nâng cứ chi bạc xây nhé. Ông bỏ cho nó mà cho nó cái thả sau cầm xanh chứ không dương này ta. Nè, còn ta sau cầm xanh mà quay và hai cái nạp bạc lương tiên và bay và bạc cái nạp bạc lương tiên làng trong vọt nơi xin bà riêng. Xuân chẳng thi và bay và bạc lương tiên làng vọt làng tích nơi xin bà riêng. Vừa rồi ông bỏ cho nó chạy thị bấy màu lương tiên phong tư cầm năng chia phong tư cái nạp bạc chỉ chuồn phong. Hả nâng mình ấy đời xa ấy. Đời xa tay công nâng chân đàm bấy ở kia vô trở lõm ở kia phong trở lõm vì thử đã rụp nâng mùi. À nó chom lơ ủi tờ hòm một chom lơ ủi tờ hòm một tiền hai ấy ban chỉ cầm sọc vay bà ha vay bà ha đào vay bà ha khoan khoan đào từ con này thả quạt man đã ru cầm sọc hái quạt man sờ xe được không à cả lâm tui muối nữa nè quạt man sờ xe vậy mượn khi mượn sẵn xong tôi khi mượn sẵn hai à tiền nâng cầm sọc quạt man tha tế mà tiện nâng cấm sóc áp ban tha tế bàn tay con đi tha nâng do cấm sóc màu váy hói sơ xê tạng dân à nâng cứ chia ra biết bằng phòn mùi đại kẻ hào tha disinformation trong lực của họ ở bóng ôn nhóm trẻ trong tiên ở bóng ôn thì cha hạ vừa mặt nâng á nghe chủ mình mới thở cho mở bóng ôn đấy ở bóng ôn thì cha nà nghe à nông con này tha sâu nó quạt đặt thà hàng cầm đi chia sầm nề lô cơm sóc kê đặt rụ cơm sóc háo kia sơ xe nơi nông à cả lao đi kê nó kê ta xe vậy kê ta xe thà anh đăng thà niên anh thưa ở vấy cứ tạm bấy tài lùi tê mà anh tư sna hà chiệt bật thế nhé nông rụ phiếp nâng mình đăng chia con này tha nó ban bì na màu tế rí con nhạc na sơ xe đặt cơm sọc dơ rút cơm sọc hai sơ xe đặt chẳng thể bắn tay các vị tha sâu nó do hà rút nâng rồi bắt cơm sọc do tự đặt nơi không sâu rồi bắt luôn nơi tên đại do hà sâu nâng tự đặt nơi không sâu rồi bắt luôn tiện nâng cứ vì mà nâng tiện đại bọn ôn mưu khuyên tới thảo cơm sọc thà ôn niên chẳng ấy bàn niên phải bỏ ở vĩnh thế nhé ok ô quân bỏ mất mạng chẳng nhau cái tiệc rồi chẳng nhau cái tiền nó nghe, ngày nó tìm vậy ta bỏ vô, khi mà khơi mình tìm bằng vậy là đã tìm phải rồi đấy, lừa sót mà, chẳng xong often bỏ mình mang often chậm nhiều cái, mà chẳng thưa áo bờ sân na chi tiền nó nghe, à hụt nó nghe mình mén con này tha nó nhẹ phơi, tại con này tha khơi tiền nó nghe con hụt cơm sóc, và hai chi con này tha vô thắt cơm sóc nhẹ phơi hụt nè, nhẹ tờ xe bị lừa nó tiền, cho bờ sân na biết mà nước tí bay. Mình men chỉ con này tha, mình men chỉ cơm sọc nhé. Mình men chỉ con này tha, mình men chỉ cơm sọc kì vô hụt cơm sọc kì mau tờ xế hơi kì vô à hướng nâng bê tài cơm sọc nâng con này tha cơ bông ở vay kìa nâng kì vô à nâng ạ mọt bạc máu à bê tài cơm sọc vay con này tha bất đầm bây ở cơm con này tha chả láo nhìn chân thở vô tờ xế mau đặt lừa hụt nâng thốt con này tha khớn thân chả láo nào đôi chỉ bê tài tờ xế thật anh đâm tha niên ấy thưa ở vấy cứ tạm bây tài lùi tê bà anh tư này hạ chết bệnh tiện năng bà con này tha quạt mình chỉ nhẹ sơ xê luôn quạt á quạt dô hụt nâng pi nhẹ đợt tây miền này ta chôn tị bay cứ chỉ nhẹ quạt cao hụt nâng cơm sóc có ở ban tờ xê chắc con này tha có ở ban tờ xê chắc đây bà sân na chỉ con này tha quạt cứ chi mà nữ chô chất phẩm phoan hao chô chất phư kẻ hào thật disinformation năng cứ chi mà nữ đẹp phẩm phoan qua đầm miền đẹp phát đo qua đầm miền mình bên ông là hai chôn nhẹ xạ bình rướng về tới chỉ dạng mạch nè rướng về tới mạch rướng về tới chía đại chỉ po đầm miên cụ ở thầy khai po đầm miên bạch nâng á cứ chỉ po đầm miên cụ ở thầy khai chắc bóng ôn lại lên Facebook thở tan tan lên mẹ tên vì bước trong khuyên trần à nâng trong lưu cụ tờ ho mùi tiệt vì rướng xâm nê rồi bỏ tăng lịch hàn mùi tiệt trong lưu cụ tờ ho to luôn rướng cầm sọc tầm ở đó bông ôn miên này chạm ấy, tê đại cầm sóc, tê đại lô cầm sóc, tư sập phía nơi chùa bôi nâng vật chùa xì xà rấy, cả nâng xì xà rấy bàn chơi lục cuông môn này ca cho ruông, mà bọ xài đại. Né?
លោកគង់មកនៃការគាត់និយាយពីរឿងពាក់ព័ន្ធជាមួយនឹងសិកាសម្រាប់បោះឆ្នោតជ្រើសរើសប្រធានស្ថាប័នគឺជ្រើសរើសសម្តេចតេជោជាប្រធានស្ថាប័នប្រសិទ្ធភាពហ្នឹងបោះឆ្នោតឯកភាពឲ្យគាត់ធ្វើប្រធានហ្នឹងលោកគង់មកនៃការគាត់បានបញ្ជាក់ថាគឺជឿបានជជែកជាមួយថ្នាក់ដឹកនាំណាបានជជែកជាមួយថ្នាក់ដឹកនាំរួចទៅហើយមុននឹងយើងតែ3នាក់បានសម្រាប់ទាំងថ្នាក់ដឹកនាំគណៈបកភ្លើងទៀនទាំងថ្នាក់ដឹកនាំគណៈបកឆន្ទៈខ្មែរគាត់ប្រើភាសាអញ្ចឹងលោកគួងមូនីកាគាត់ប្រើភាសាអញ្ចឹងពេលដែលលោកគួងមូនីកាចេញពីអាស៊ីសេរីទៅមិននៅអ្នកមិននៅកឹមសុខពេលដែលគេសួរដល់ចំណុចហ្នឹងកឹមសុខគាត់និយាយចេះគាត់និយាយថាម៉េចគាត់និយាយថាគាត់ក៏បានសួរអាចិនត្រៃដែរពីរបីអ្នកដែរមែនទេអត់បងប្អូនណាលឺកឹមសុខនិយាយអញ្ចឹងដែរអត់គាត់ថាគាត់បានសួរអាចិនត្រៃរបស់គណៈបកភ្លើងទៀនពីរបីអ្នកដែរមានន័យថាគាត់វាយខ្សែស្របគួងម៉ូនីកាខ្ញុំសួរបន្តិចហេតុអីបានជាគឹមសុខនិយាយបែបហ្នឹងពេលហ្នឹងវាធ្វើឲ្យអ្នកស្ដាប់ហ្នឹងមានការភ័ន្តច្រឡំរវាងសម្ដីរបស់លោកគួងម៉ូនីកាជាមួយនឹងសម្ដីរបស់គឹមសុខហាលោកគួងម៉ូនីកាគាត់ថាសួរថ្នាក់ដឹកនាំរួចទៅហើយមិននឹងគាត់សម្រេចបោះឆ្នោតជ្រើសរើសសម្ដេចតេជោធ្វើជាប្រធានព្រឹទ្ធសភាប្រធានស្ថាប័នជាតិព្រឹទ្ធសភាដែលលោកគឹមសុខគាត់ថាគាត់បានសួរអាចិន្ត្រៃយ៍ពីរបីអ្នកដែរនេះហើយដែលធ្វើឲ្យអ្នកស្ដាប់គេហៅថាភាសាអង់គ្លេសគេថាអត់យល់អីប្រហ្មងណាភាសាអង់គ្លេសគេថាអី I don't understand គេថា I don't understand what the word they say who said right who said wrong គេធ្វើឲ្យអាព័ត៌មានមួយហ្នឹងវាខ្លាយទៅជាព័ត៌មានធ្វើឲ្យខួរក្បាលអ្នកស្ដាប់នឹងអង្គរបស់ឆ្នោតនឹងមានការសង្ស័យហេថាគុំមូនីកាថាវិភាសាដល់ពេលគុំសុខអ្នកវិភាអីនេះថាគាត់បានសួរអាចិន្ត្រៃយ៍ដែរបងប្អូនវាបំខន់នៅត្រង់ពាក្យនេះពាក្យថាអ្នកដឹកនាំហើយនឹងអាចិន្ត្រៃយ៍គុំសុខចង់ប្រើពាក្យនឹងបំខន់ការយល់ឃើញរបស់អ្នកស្ដាប់ណាអ្វីទៅថ្នាក់ដឹកនាំអ្វីទៅដែលហៅថាអាចិន្ត្រៃយ៍សមាជិកអាចិន្ត្រៃយ៍ណាឥឡូវបងប្អូនជួយបញ្យល់តិចសមាជិកអចិន្ត្រៃយ៍និងត្រាក់ដឹកនាំវាខុសគ្នាមិនគឹមសុខគាត់បំភាន់ណាគាត់បំភាន់អាហ្នឹងណាដើម្បីឲ្យអព័ត៌មានអ្វីដែលលោកគួងម៉ូនីកាបាននិយាយប្រាប់បញ្យល់បងប្អូនសកម្មជនកន្លងមកនេះឲ្យគេយល់ច្រឡំបណ្ដោយពេលដែលលោកគួងម៉ូនីកាចេញទៅគឹមសុខនិយាយផ្លែអញ្ចឹងមកគឹមសុខនិយាយអញ្ចឹងមកអានឹងហើយគេហៅថាវិធីបងអ្នកមានចន្ទថលយុនចន្ទថលបងប្អូនអានឹងគឺជាវិធីអានឹងហើយគេហៅ disinformation គឺអ្នកស្ដាប់ទទួលបានព័ត៌មានមិនពិតហើយជនដែលបង្កើតព័ត៌មានមិនពិតគឺវាដើរខ្សែស្របជាមួយនឹងអ្វីដែលយើងបានធ្វើអញ្ចឹងនៅពេលដែលយើងនិយាយថាយើងបានជជែកជាមួយថ្នាក់ដឹកនាំហើយស្រាប់តែវាឆ្លើយថាវាក៏បានសួរអ្នកផ្សេងទៀតដែរក៏បានសួរអាចិន្ត្រៃយ៍ដែរពីរបីអ្នកដែរហេអានឹងគេចាត់ទុកថា disinformation តែព័ត៌មានបែបហ្នឹងវាធ្វើឲ្យអង្គភាពមួយមានការបែកបាក់មានការប្រេះឆាធ្វើឲ្យអ្នកដែលជាអង្គបោះឆ្នោតមានការយល់ច្រឡំបើសិនណាជាយើងគ្មានកត្តាចំណេះដឹងច្បាស់លាស់បើសិនណាជាកត្តាអ្នកដើរតាមហ្នឹងរៀងទៀតហើយមិនចូលចិត្តស្ដាប់ព័ត៌មានឲ្យបានច្រើនគឺបញ្យល់ពីហេតុផលគឺអ្នកនឹងដឹងតែពីចាញ់តោពីដឹងតែពីបែកបាក់គ្នាមកអញ្ចឹងអាកតាបញ្ជ្រាបហ្នឹងគឺគេដើរខ្សែស្របជាមួយយើងទាំងអស់ហើយរឿងនេះមិនមែនជារឿងតែកម្ពុជាទេរឿងពិភពលោកទាំងមូលដែលគេដាក់ការប្រួយបារម្ភជាពិសេសបីដាប្រជាធិបតេយ្យសហរដ្ឋអាមេរិកហ្នឹងគឺទៅប្រជុំនៅអឺរ៉ុបគឺចាប់ផ្ដើមនិយាយអំពី disinformation ហ្នឹងហើយពីព្រោះអាប្រព័ន្ធ social media ឥឡូវហ្នឹងវាអញ្ញាក់ដៃច្រើនពេកណាដូចខ្ញុំនិយាយចឹងករណីឃើញរូបថតមួយសន្លឹក2សន្លឹក3សន្លឹកយើងយកមកនាំគ្នាយំឡំប៉ាចែកគ្នាแชร์ពេញទឹកពេញដីខ្ញុំលើកឧទាហរណ៍ដោយរឿងថ្មីថ្មីនឹងចាស់រឿងរូបថតទួងជាតិយួននៅកន្លែងបញ្ជាការដ្ឋានមួយមានទួងជាតិយួនទួងជាតិខ្មែរហ្នឹងក្រំតែអាហ្នឹងគឺព័ត៌មានផ្សព្វផ្សាយយើងមកអាហ្នឹងហើយដែលគេត្រូវការទប់ស្កាត់អាព័ត៌មានពិតมันងាយផ្សព្វផ្សាយมันងាយចែកចាយទេប៉ុន្តែអាព័ត៌មានប្រឌិត
mình nước cho chất chạy chạy này thôi mình nước hai tới ban chạy chạy mình nước ấp thành bảo sao mình nước chạy chạy đòi quá ca vô đăng đòi quá ca bị chào nè nước phê đây mình nước miên ca vô đăng đòi quá ca bị chào nè kế mình chọn đặt tô từ nẹ chạy chạy trong sùng cung bị chia từ bờ tay kế ở trong đặt tô nẹ chạy chạy kì ở đây ở men rút cả họ đây rút nước rút tết rút đèn nơi không ngạc kẹp bình chia cao than nó cứ chưa rút tết mình nên rút khai khai đi rút thon nâng tất bần tay mình bén kỳ dọc đây con đã biết thật rút tuôn chiên đàn nơi ở kẹp bình chia ca là than rút nước mình bén biết là cả lấy đi sọc thơm ai ao tà miên mình trây dùn rút còn mình trây thơm ai chuộc chung thế tay đã đặt như thế này nơi chỉ biết xác cứ bê bòn tiên bòn bòn tiên nó kể thơ như thế này bà tế đại đại kia miên tập đạt thơm nơi xong bây giờ chỉ mùi thay rồi kể thơ được như thế này bà bay thẳng lại kể thơ chỉ mùi thế này chỉ mùi thay được như thế này rút thon nâng tất cả lấy nâng tất tầng ớt tâm tái à với tay mình bất luận kì vô mô phòng khoan ta mình tích kì thạ dùn chôn mà bao cả tung thông mới bông ôn mà vô tật đây mưa bông ôn mưa tuôn chết dùn nó nè tè dùn nó nè xà la dùn nè thì nhé à nâng với mình bất đây thôi à nâng ai kẻ hậu disinformation cứ về à nhẹ bằng cái qua đồng nhiên mình bất nâng về ta sai sót cho môi nâng cho môi nâng cho môi nâng à rút khiếp bất nâng về ta sai sót tâm này cô ta hôm nay à rút khiếp bất nâng kì thưa sẽ thế nhé phần tay nó kêu là anh ấy vô mọc sai và mấy kênh chấm đánh Việt phương sẽ cao mập hiếp Việt hạ anh ấy vui bao giờ đây khi nhé anh ấy hai cái hào thác disinformation miên rương chỉ cho anh ấy đại bóng ôn thở sạch xa ông bị disinformation nế miên rương cho anh ấy chẳng ạ bạn chỉ sắp cầm xe pra à là bách đôi chỉ xâm chẳng thi pra là bách tha khuôn ấy kì phát đăng đòi xa nè khuôn ánh kì phát đăng đòi xa tay rút bọc lôi xa cam ở chôn khuôn ánh bài chia tha chia rương và vô bài à nâng ấy kì hào thá chia được biếp nhẹ bằng khai po đề miên mạnh tịch mình chẳng nhẹ từ tôi po đề miên nó bật phát ca bì chà nè cứ chưa bọn chưa tam xuân chăn thi mong thảo hướng nó hướng vô bài nè ta là tam phất hướng chạy sáy nên chỉ hướng vô bài nè rương tay xuân chăn thi khuôn ánh nâng tới bọc tầm nốt chật sẽ cầm một chút nâng nhẹ đại khuôn bán cổ rộng bị môn màu ta mẹ nọ hướng tất kinh chăng ạ hay mẹ kia tức phát đăng mẹ cái nạc phạm nâng hối nhau nhẹ tên phòng bay à lấy mẹ ta nhẹ tên phòng bay là miên nhẹ phòng màn chứ nó phát đất mê tay nó mê phát đăng ạ cho miên tầng chung miên tầng cái đại thế không phần là cho mình vô bọc sai thì miên bật thêm tiếp miên bật thêm tiếp đôi chỉ phải ăn vào môi nhẹ tiếp thêm tiếp phát đăng bị hướng lôi nâng phát đăng bị hướng lôi nâng ta đang thay nâu miên hướng ra tay tiếp ពីបោកអំពើពុកអលួយនៅក្នុងការដែលខ្លួនគ្រប់គ្រងគណៈបកភ្លើងទៀននៅកំពង់ធំអញ្ចឹងគាត់ប្រឡងថាអានឹងជារឿងយោបាយគេឃើញគាត់ប្រវែងសាច់រឿងនេះអានឹងហើយគេហៅរបៀបបុគ្គលដែលធ្វើជា disinformation និងបុគ្គលដែលទទួលនៅព័ត៌មានពីអា disinformation របស់បុគ្គលដែលបង្កើតវាឡើងអញ្ចឹងនិយមន័យនៃការបង្កើតរបស់វានិយមន័យពិតប្រាកដរបស់ disinformation ណាដែលខ្ញុំបានជម្រាបជូនបងប្អូនថាគឺជាក្រុមមកក្រុមដែលគេមានគោលដៅនយោបាយច្បាស់លាស់ដែលគេមានពុទ្ធបុត្រច្បាស់លាស់នៅក្នុងគោលដៅដើម្បីបោកប្រាស់ចិត្តគំនិតអ្នកណាមួយណាឬក្រុមណាមួយតាមបែបវិឆេទកម្មព័ន្ធតាមបែបរូបភាពផ្សេងផ្សេងអញ្ចឹងគេធ្វើម៉េចដើម្បីទៅឲ្យសម្រេចគោលដៅគេឲ្យតែសម្រេចគោលដៅគេទោះជារឿងមិនពិតក៏យកមកផ្សព្វផ្សាយដែរនឹងហើយដែលគេទប់ស្កាត់ណាតែគេទប់ស្កាត់ណាពាក់ព័ន្ធជាមួយនឹង disinformation នេះពាក់ព័ន្ធជាមួយនឹងសពកំសែងគឺប្រភេទនឹងឯងខ្លួនឯងនៅប៉ាក់ខ្លួនឯងមានខ្លួនឯងបែរទៅជាមកចោតមកចេះដឹងរឿងប៉ាក់គេឃើញទេគាត់យករូប logo ប៉ាក់គេហ្នឹងទៅដាក់ទៅផ្សព្វផ្សាយទៀតអញ្ចឹងអ្វីដែលខ្ញុំសូមផ្ដាំខ្ញុំផ្ដាំទៅលោកសពកំសែងឯងល្មមហើយហើយកុំភ្លេចសពកំសែងខ្ញុំប្រាប់បន្តិចទៅចុះកាលពី9វិច្ឆិកាអ្នកណាហើយសុកកំសែងទៅមហាផ្ទៃហើយសុកកំសែងបានចុះហត្ថលេខាដើម្បីសុំទោសទទួលកំហុសពីរឿង9វិច្ឆិកាពីរឿង9វិច្ឆិកាដោយឲ្យក្រុមសុកកំសែងឯនោះរួចផុតពីបញ្ហាអ្នកណាដែលទៅចុះហត្ថលេខាកុំថាខ្ញុំអត់ដឹងណាកុំថាខ្ញុំអត់ដឹងណាដោយសារតែ9វិច្ឆិកាឯងសុកកំសែងឯងបានទៅចុះហត្ថលេខានៅមហាផ្ទៃមែនតែអត់ហើយគេអត់ទៅរករឿងកំសែងឯងទេមួយទៀតអ្នក9វិជ្ជការដែលគេមិនរករឿងមួយទៀតគឺសិនចាន់ប៉ៅរ៉ូសិតសិនចាន់ប៉ៅរ៉ូសិត
អ្នកណាមិនដឹងថាបងប្អូននឹងខ្លាំងជាងគេបងប៉ុន្តែអ្នកដតីហ្នឹងរត់ចូលព្រៃរត់ព្រះខ្លួនមកកណោប៉ុន្តែបងប្អូនសិនចាំទៅរសាត់អត់ដែរទេអត់ដែរទេហើយសាកយកខួរទៅគិតមើលដេកគិតមើលសិនឈប់អាស្អប់ខ្ពើមដោយសារតែស្រឡាញ់ដេកគិតមើលសិនរឿងតាំងពីដើមមកគិតហើយថាគេធ្វើបាបតិចតួចតិចតួចប៉ុន្តែអ្នកដតីណាអ្នកដតីល្មមល្មមគប់បាយណាតែអ្នកនឹងអត់គប់ទេណាអត់ទេនៅក្នុងកលៈទេសៈដែលសង្គ្រោះជាតិគ្នានឹងលែងនិយាយរឿងអាយុលែងនិយាយឡើងយូរពេលដែលកម្លាំងជាតិនឹងភ្លើងទៀនចាប់ដើមបកើតឡើងនាងចាប់ដើមចេញមកវិញហើយឈរនៅមួយជាងវាយមួយជាងហើយខ្លួនឯងស៊ីវាខែភ្លើងទៀនណាអត់ដើរតាមនយោបាយរបស់ភ្លើងទៀនអត់ដើរតាមឆន្ទៈមេដឹកនាំរបស់គណៈបកភ្លើងទៀនខ្លួនឯងបែរទៅជាស៊ីបាយភ្លើងទៀនទៅបោះទៅគ្រប់គ្រងកម្លាំងជាតិនឹងដោយសារអីវាមានរឿងនឹងទៀតវាមានរឿងផ្សេងពីនឹងទៀតអានឹងហើយបងប្អូនមួយចំនួនគាត់អត់យល់វាទៅជាអ្នកដែលមនុស្សខ្លះគឺជាអ្នកអង្គុយបង្កើត disinformation គឺជាអ្នកទៅបង្កើតជួយបង្កើតអា disinformation ធ្វើឲ្យមនុស្សសង្ស័យណានៅពេលដែលមនុស្សនឹងមានអតិពលហើយយើងមានតែពិចារណាតែហេតុអីបានជាអ្នកដតីអាមោកាមោមិនអត់ដែរឡាយតែល្បីអីទេប៉ុន្តែរត់ចូលព្រៃរត់ចូលមកថៃស្ទើរតែអស់ណារត់មកថៃស្ទើរតែអស់ប៉ុន្តែអ្នកតែខ្លាំងខ្លាំងអត់រត់មកដោយសារអីវាមានរឿងពីក្រោយខ្លាំងរួមដោយសុខកំសែងឯងច្រើនណាសុខកំសែងតាមទៅចុះហត្ថលេខានឹងហត្ថលេខាស្អីទេប៉ុន្តែកុំឲ្យគេរោឬ9វិជ្ជាការហ្នឹងសុខកំសែងគឺជាមនុស្ស9វិជ្ជាការគោលដៅ9វិជ្ជាការគឺសុខកំសែងកូនចៅសុខកំសែងមានឡាយសទ្ធាមានអីហ្នឹងអាបងប្អូនហ្នឹងសិតតែគោលដៅ9វិជ្ជាការណាប៉ុន្តែពួកហ្នឹងអត់នេះទេនៅមានរឿងច្រើនជាងនឹងទៅទៀតហេតុនេះបានខ្ញុំនិយាយរឿងតាក់ខ្ញុំមិនត្រូវនិយាយរឿងនឹងទេប៉ុន្តែដោយសារតែសុខកំសែងហ្នឹងគាត់ប្រើអាព័ត៌មានមិនពិតគាត់ចង់វាយបំបាក់បំផ្លាញភ្លើងទៀននឹងឯងហើយខ្ញុំចង់សួរទៅសុខកំសែងចេះបើសុខកំសែងឯងនឹងសុនចន្ទធីឯងជាអ្នកនយោបាយឆ្លាតតែបន្តិចណាហើយមិនមែនជាពួកអ្នកនយោបាយដើម្បីមកបំបែកកម្លាំងគ្នាឯងណាឆ្លាតតែបន្តិចណាបើសិនណាជាភ្លើងទៀនដកពួកហ្នឹងណាសុខកំសែងឯងហើយនឹងសុនចន្ទធីនឹងរងតែចាំទទួលយកទៅទៅតាក់ទងទទួលយកទៅដោយមិនចាំបាច់វាយប្រហារហើយមិនចាំបាច់ប្រាប់គេទេជឿខ្ញុំមិនបាច់បើយើងឆ្លាតតែបន្តិចណាយើងចាំទទួលយកអ្នកដែលគេដកចេញនឹងយកមកហើយយើងមិនចាំបាច់និយាយអាក្រក់ពីបាក់ភ្លើងទៀននេះបងប្អូនយល់ស្របទេបើឆ្លាតតែបន្តិចប៉ុន្តែខ្ញុំជឿថាមិនមែនមិនយល់ទេបញ្ហាហ្នឹងឬក៏មនុស្សពួកហ្នឹងល្ងង់ដែរបើខ្ញុំមានបកនយោបាយមួយដោយសុខកំសែងខ្ញុំអត់ប៉ះពាល់ភ្លើងទៀននេះទេខ្ញុំមិនយល់អីទេបាក់ភ្លើងទៀនចង់ធ្វើអីធ្វើដែរប៉ុន្តែអ្នកទាំងអស់គ្នាក្នុងដែលគេដែលភ្លើងទៀនដកចេញខ្ញុំចាំប្រមូលយកទាំងអស់ហើយខ្ញុំមិនបាច់ចាំបាច់វាយភ្លើងទៀននេះពេលដែលខ្ញុំទទួលបានមនុស្សនោះមកហើយភ្លើងទៀនពួកភ្លើងទៀនក៏គេអត់ស្អប់ខ្ញុំដែរក៏គេអត់បន្ទោសស្រេចចុះហេតុអីបានជាពួកសុនចន្ទីនិងពួកស្តុកកំសែងនឹងធ្វើចិត្តវាមានរឿងនៅពីក្រោយខ្នងនឹងទៀតគឺអយុត្តសាសទៅវានិងយុត្តសាសម៉ែវារួមគ្នាធ្វើឲ្យគណៈបកមួយនឹងគឺចាំសម្រាប់ធ្វើអញ្ចឹងបណ្ដោយគឺស្ប្រេតspray អាភាពបាយបាក់ហ្នឹងហើយដើរចោលគេពេលដែលខ្លួនឯងអ្នកវាយប្រហារគេហើយដល់ពេលគេឆ្លើយយូគេឆ្លើយតបទៅបន្តិចចាប់ផ្ដើមនិយាយចាប់បាននិយាយដូចនាងរ៉ូសិតនិយាយថ្ងៃមុនអញ្ចឹងពេលតែពួកកម្លាំងជាតិវាយមេដឹកនាំតាំងពីដើមមករ៉ូសិតតែចេញមកការពារមេដឹកនាំខ្លួនឯងចេញមកថាពួកនោះនិយាយមិនត្រូវមិនពិតទេអត់ទេប៉ុន្តែយូអគ្គលេខាធិការរាជុទ្ធនិយាយម្ដងរដ្ឋសត្វទៅឌៀមតាមឲ្យអគ្គលេខាឲ្យរាជុទ្ធឲ្យលោករាជុទ្ធឃើញសួរថាតើមនុស្សនឹងយ៉ាងម៉េចបើ